Okay, good morning everyone. Yeah, and in this video we're going to talk about non-action verb. Okay, សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ non-action verb ចឹងហើយមុននឹងចាប់ផ្ដើមនៅមេរៀននេះខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីថាតើអ្វីគឺជា non-action verb ថា non-action verb វាមានន័យដូចម្តេចខ្លះ ចឹង non-action verb ឬក៏ stative verb គឺវាមានន័យដូចគ្នាយើងប្រើដូចគ្នាយើងប្រើថាសកម្មភាពកិរិយាសព្ទដែលវាគ្មានសកម្មភាពឬក៏សកម្មកិរិយាសព្ទដែលវាគ្មានចលនាយើងមើល verb with non-action verb meaning យើងមើលកិរិយាសព្ទដែលវាអត់មានសកម្មភាព For example I want to go fishing he owned a big boat the weather seemed fine they had fish ចឹងឧទាហរណ៍នេះគឺបញ្ជាក់អំពី verb with non-action meaning កិរិយាសព្ទដែលវាគ្មានសកម្មភាពឬក៏យើងអាចនិយាយថាជា non-action verb ឧទាហរណ៍ថា I want to go fishing វាខ្ញុំចង់ទៅស្ទូចត្រី He owns a big boat គាត់គឺជាម្ចាស់ទូកដ៏ធំមួយ The weather seemed fine អាកាសធាតុហាក់ដូចជាល្អ They had fish ពួកគេមិនចូលចិត្តត្រីចឹងយើងមើល this sentence or this example you express the non-action verb for example want owned and seem and had yes អញ្ចឹងសកម្មភាពទាំងអស់ហ្នឹងគឺវាបញ្ជាក់អំពីសកម្មភាពដែល non-action meaning វាអត់មានសកម្មភាពឬក៏អត់មាន action អូខេយើងមើលមួយទៀតតកតងទៅនឹង verb with both non-action and action meaning មានន័យថាកិរិយាសព្ទដែលវាដើរតួបានពីរជាគ្មាន non-action ផងហើយជា action ផងឥឡូវយើងមើលការប្រើប្រាស់រវាងកិរិយាសព្ទដែលយើងដើរតួជា non-action ហើយនិង action អញ្ចឹងការនៅពេលដែលយើងប្រើនៅក្នុង non-action ឬក៏ action គឺវាន័យវាគឺយើងប្រើបានពីរ Okay for example yes the fish weighs 5 pounds and action his fish the fish weighed 5 pounds and he's weighing the fish now មានន័យថាត្រីមានទម្ងន់ទីនេះយើងប្រែថាមានទម្ងន់5 pound គាត់កំពុងថ្លឹងត្រីឥឡូវនេះ Wishing is a good day for fishing we are thinking about going ទីនេះយើងប្រែថាយើងកំពុងយើងគិតថាវាថ្ងៃហ្នឹងគឺជាថ្ងៃល្អសម្រាប់យើងចេញទៅរកត្រីនៅពេលដែលយើងប្រែជា action we are thinking about going យើងកំពុងតែរកមើលកន្លែងដែលយើងត្រូវទៅរកត្រីនេះរកមើលឬក៏កលេចមើល This fish tastes delicious ត្រីនេះគឺមានរសជាតិឆ្ងាញ់ I'm tasting the fish now ទីនេះគឺយើងប្រែថាខ្ញុំកំពុងភ្លក់រសជាតិត្រីឥឡូវនេះអញ្ចឹងthis food smell good អាហារនេះមានក្លិនល្អឬក៏អាហារនេះមានក្លិនឈ្ងុយអីចឹងទៅ the cook is smelling the food ចុងភៅកំពុងតែហាត់ក្លិននៅម្ហូបអញ្ចឹងនៅពេលដែលយើងប្រើវាជា action មានថាវាន័យវាយើងប្រែជាន័យប្រែទៅជាផ្សេងទីនេះយើងប្រែថ្លឹងទីនេះយើងប្រែទីនេះយើងប្រែថាមានទម្ងន់ទីនេះយើងប្រែថ្លឹងទីនេះយើងប្រែថាមានរសជាតិទីនេះយើងប្រែថាភ្លក់អីចឹងទៅអានេះមានក្លិនអានេះយើងហាត់ក្លិនអញ្ចឹងន័យពីរនេះគឺវាខុសគ្នាមានថាអានេះ non-action អានេះយើងប្រែទៅជា action verb វិញ Okay grammar explanation Many verbs describe state or situation instead of action. These verbs are called non-action verb or stative verb. Most non-action verbs are not usually in the present progressive, even they describe a situation that is happening right now. Okay ចំណុចទី1នេះចង់បញ្យល់អ្នកនរគ្នាអំពីកិរិយាសព្ទជាច្រើនគេបង្ហាញអំពី state or situation ជំនួសឲ្យសកម្មភាព
កិរិយាសព្ទទាំងអស់នេះត្រូវបានគេហៅថាជា non action verb ឬក៏យើងនិយាយម្យ៉ាងទៀតថា stative verb អញ្ចឹង non action verb ឬក៏ stative verb នេះគឺមានន័យតែមួយអូខេហើយយើងមើល non action verb គឺមិនត្រូវបានឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់នៅក្នុង present progressive ទេនៅពេលដែលយើងបញ្ជាក់ឬក៏បង្ហាញអំពី a situation that is happening right now បង្ហាញអំពីរឿងរ៉ាវដែលវាបានកំពុងកើតឡើងឥឡូវក៏ដោយអញ្ចឹងចំណុចទី1គឺចង់ប្រាប់អ្នកនរគ្នាថា non action verb នឹងគឺមិនត្រូវឲ្យយើងនឹងយកវាមកប្រើនៅក្នុង present progressive ទេអូខេ for example យើងមើល example that relate with grammar explanation នេះ John has a boat John មានទូកមួយអញ្ចឹង has នេះគឺជា non action verb អញ្ចឹង the verb has described John's situation not something he is doing មានថា has នេះគឺបង្ហាញអំពីស្ថានភាពឬក៏រឿងរ៉ាវរបស់ John មិនមែនបង្ហាញអំពីអ្វីដែល John កំពុងតែធ្វើនោះទេអូខេ he wants fish for dinner គាត់ចង់ញ៉ាំត្រីសម្រាប់អាហារពេលsorry គាត់ចង់យកត្រីមិនគាត់ចង់ញ៉ាំត្រីសម្រាប់អាហារពេលល្ងាច not he's wanting fish for dinner non-action verb are usually verbs that describe a state of being feel be or feel Jane is tired but happy she feel good ជាមើលឧទាហរណ៍គេថា non-action verb គឺត្រូវបានប្រើប្រាស់ដើម្បីបញ្ជាក់អំពីសភាពអ្វីមួយនេះអារម្មណ៍ក៏ដូចជាឧទាហរណ៍យើងមើល Jane គឺអស់កម្លាំងប៉ុន្តែគាត់សប្បាយចិត្តនេះ is នេះគឺជា stative verb អូខេ feel គឺជា stative verb ឬក៏ non action verb ការប្រើប្រាស់មួយទៀតទី2 describe mental state know remember believe think suppose and understand បង្ហាញអំពីស្ថានភាពផ្លូវចិត្តមានដូចជាដឹងចងចាំជឿជាក់គិតបានស្មានយល់ជាដើមអញ្ចឹងកិរិយាសព្ទទាំងនេះគឺជា non action verb ដែលបញ្ជាក់អំពី mental state for example I know a lot of good receipts Ari remembers your number I think you are right អូខេនេះពាក្យ know ពាក្យ remember ពាក្យ think គឺជា stative verb ដែល describe mental state ជាមួយការប្រើប្រាស់មួយទៀតគឺ show អំពី position អ្វីដែលជាកម្មសិទ្ធិ how own and position belong teacher has a headache some student own microwave យើងមើលពាក្យ how ពាក្យ has and own is a show position and it is the stative verb okay thank you for watching video and subscribe my video yes and if you like my video yes please subscribe and share this video in my YouTube channel English e-learning channel official thank you